ខ្ញុំមានអឺជីជីសិចប្រមាណ10000ដុល្លារពិសេសជូនជួយសារខ្ញុំបានផងបាទថ្ងៃនេះខ្ញុំមានអឺជីជីសិចការ៉េអេទាំងអស់តែម្ដងមកលក់ជូនតែ70ដុល្លារទេម៉ូដែលនេះបើសិនជាបងប្អូនបាទយកប្រភេទបាទឆ្នាំងស្អាតខ្វះឆាតកែពុកជាមួយនឹងស្គីមស្វិតបាទនឹងអឺសោមកស្អាតបាទស្បែកខ្ញុំបានមកទិញស្មាតហ្វូនផ្ដល់ជូនត្រឹមតែ78ដុល្លារទេនឹងសម្រាប់បងប្អូនចង់បានកញ្ចប់ធានាជូន2ខែឆ្នាំងស្អាតកែសោមស្គីនមកស្អាតតែម្ដងកញ្ចប់នឹងមានការធានាជូនដល់តែ2ខែតែ83ដុល្លារទេអឺជីជីសការ៉េត A ស្អាតដូចថ្មីបាទ70ដុល្លារ78ដុល្លារមានឆ្នាំងស្អាតកាសធានាមួយអាទិត្យសម្រាប់បងចង់បានកញ្ចប់ស្អាតដូចថ្មីបាទតម្លៃផ្ដល់ជូនតែបាទម៉ូដែលនេះតែ83ដុល្លារទេអញ្ចឹងអឺជីជីសបាទមានច្រើនពណ៌ច្រើនសេរីបាទនេះគឺការ៉េត A បាទផ្ដល់ជូនតែ78ដុល្លារនឹងកញ្ចប់គឺ83ដុល្លារបាទស្អាតតែម្ដងបងប្អូនបាទមានគោមានខ្មៅមានខៀវមានស្វាយបាទនឹងមានបាទពណ៌ផ្សោហើយនឹងពណ៌ទឹកសមុទ្រអញ្ចឹងសម្រាប់បងប្អូនត្រូវការតម្លៃនេះផ្ដល់ជូនតែ70ដុល្លារតែទូរស័ព្ទក្រែត A និងកញ្ចប់ឆាងសាកាសក្រុមស្គីនមកផ្ដល់ជូនត្រឹមតែ78ដុល្លារនិងធានាជូន2ខែ83ដុល្លារបាទស្រឡាញ់អ្នកទាំងអស់គ្នាកុំភ្លេចជួយ share វីដេអូនេះមួយផងមក70ដុល្លារ78ដុល្លារនិង83ដុល្លារសូមអរគុណ